បាទសូមគោរពជម្រាបសួរពុកម៉ែបងប្អូនហើយខ្ញុំឃើញរស្មីនេះបងគាត់របស់ខ្ញុំបន្តកាប់មកវាខ្លែខ្លែត្រង់តាអាស័យគេឯងវាដោះជាប់ចំកន្លែងភ្នែកឬមួយក៏កន្លែងថ្នាំងវាប៉ុន្តែអាស័យនេះវាដោះពាក្យកណ្ដាលនេះកូននេះដោះពាក្យកណ្ដាលហើយពលិតមើលមកមិនមានបាត់កៅមិនមានអីទេណាគឺដោះពីធម្មជាតិតែម្ដងពេញផ្លែមិនដែលទៅវាបានជាជឿរឿងអាស័យប៉ុន្មានទេប៉ុន្តែឃើញអាស័យនេះផ្លែហើយមានស្នាងដុកនេះគេហៅស្នាងដុកនេះមានស្នាងដុកស្នាងវាពីរដល់ពីចឹងទៅផ្លែពេកបងគាត់កាប់មកទៅអត់ជឿគាត់ទេគាត់ឃើញធម្មតាអត់ជឿទេចង់មកមើលផ្ទាល់នេះហើយមនិតមើលទៅឲ្យបាត់កៅណាបាត់បានអញ្ចឹងហើយនោះវិញឡើងទៅលើនោះនោះអត់ទៅមកទៀតលើណាខ្លែបងអូនចង់ឃើញចង់មើលទៅផ្សេងទៅកណ្ដាលដោះចំកណ្ដាលឆ្នាំងហើយវាស្របវា